បញ្ហាព្រុសនេះបញ្ហាមួយបើកមកខ្យល់អត់ចេញចេញខ្សោយបំផុតបញ្ហាទី2អត់ត្រជាក់ជាក់ចេញថ្ងៃបញ្ហាទី3ម៉ូទ័រចែកខ្យល់ឆ្លងបជាអត់ដំណើរការបញ្ហាទី4គឺធុងក្លិនចូលហើយមិនធុងក្លិនចូលបើមិនសិនជាធុងក្លិនបើអាចកដោដីពេញសុំហ្នឹងអានេះពេលមិនតន់លាងសម្អាតហើយកញ្ឆេងទៅទុកឲ្យដល់ថ្នាក់ស្វោស្ទះប៉ុណ្ណឹងហើយគឺជួយលែងបានហើយគឺដីណែនហើយម៉ូទ័រនេះដោះប្របែកជួសជុលអានេះកញ្ឆេងលាងសម្អាតហើយនៅមួយស៊ុំបានបិទប៉ុងលាងសម្អាតហើយខ្ចីល្អហើយចាប់ចូលវិញហើយលែងធំក្លិនហើយខ្យល់ចេញលះទៀតអានេះចាប់ចូលវិញហើយស្អាតល្អជូតដីជាប់ឆ្អឹងជាប់ជ័រអីហ្នឹងជូតឲ្យទាំងអស់ហើយចាប់ចូលវិញបានកម្រិតតិច5ចុចជាងប៉ុណ្ណឹងពួកព្រុសតិចអី។